ជាង100,000ដុល្លារនៅខាងជ្រោយចង្វាមែនអត់នេះគឺជាបរិយអូគីដេដែលជាប្រភេទផ្ទះរតិកាហោដែលមានតម្លៃចាប់ពី150,000ដុល្លារតែប៉ុណ្ណោះ។ ទទឹងផ្ទះ6ម៉ែត្របណ្ដោយ10ម៉ែត្ររីឯទំហំដីដល់ទៅ16ម៉ែត្រដែលមានដីសល់ខាងក្រោយផ្ទះហ្នឹង2ម៉ែត្រដែរអញ្ចឹងបងប្អូនទទឹងផ្ទះដល់ទៅ6ម៉ែត្រហើយជាប់តដីគឺមានបន្ទប់ទទួលភ្ញៀវក៏អាចរៀបចំបានធំទៅតាមនឹងដែរផ្ទះបាយមកល្មមសមរម្យសម្រាប់បងបងស្រីៗហើយកន្លែងញ៉ាំអាហារក៏អាចដាក់តុបានធំដែរសម្រាប់ប្រភេទរតិកានេះបងប្អូនមាន3បន្ទប់គេងដែលរាប់បញ្ចូលទាំងបន្ទប់មេគ្រួសារហើយនឹងមាន3បន្ទប់ទឹកអញ្ចឹងនៅជុំវិញគម្រោងបងប្អូនខ្លះក៏បានដឹងហើយថានៅទីនេះមានបឹងសប្តានិមិត្តធំមួយដែលមានទាំងផ្លូវថ្មើរជើងសម្រាប់ហាត់ប្រាណផ្លូវសម្រាប់ជិះកង់ហើយនិងកន្លែងក្មេងលេងទៀតប៉ុន្តែលើពីសួនធំនេះគម្រោងដ៏ធំមួយទៀតដែលនឹងលេចរូបរាងចេញឆាប់ៗនេះគឺ Sport Center ដែលជាបណ្ដុំទៅដោយកីឡាចម្រុះស្ថាបត្យកម្មទំនើបហុំព័ទ្ធទៅដោយធម្មជាតិបៃតងដែលនឹងផ្ដល់ឲ្យអ្នករស់នៅប្រកបដោយភាពសម្បូរបែបនិងបង្កើនគុណភាពនៃការរស់នៅបានមួយកម្រិតទៀតនោះគឺ The Botanic Sport Complex ដែលមានទីលានបាល់ទាត់ជាបេះដូងនិងមានពីរទីលានដាច់ដោយឡែកចឹងទីនេះមានទាំងសហគមន៍សម្បូរបែបបានទទឹងផ្ទះធំល្អកម្ពស់ពីដែនក៏ខ្ពស់ហើយតម្លៃចាប់ពី150,000ជាងដុល្លារតែប៉ុណ្ណោះអញ្ចឹងមកបងអាចមកមើលទីតាំងផ្ទាល់ឥឡូវនឹងបានដោយសារនៅទីនេះសង់សង់ឲ្យ100%យីហើយបងមុនត្រឹម10%អាចចូលនៅបាននេះបងប្អូនតាក់ទងជាមួយនឹងការបង់ឥតការប្រាក់ដល់ទៅ36ខែនិងអាចកម្ចីជាមួយនឹងធនាគារដៃគូជាមួយនឹងគម្រោងផ្ទាល់ដែលមានការប្រាក់ត្រឹមតែ6.2%ក្នុងមួយឆ្នាំតែប៉ុណ្ណោះហើយអាចបង់បានរហូតដល់20ឆ្នាំអញ្ចឹងប្រភេទផ្ទះវីឡាកូនកាត់រតិកានេះនៅមិនច្រើនទេបងប្អូនអាចធ្វើការណាត់ជួបមើលផ្ទាល់ឬក៏chat ចូល page សម្រាប់ព័ត៌មានបន្ថែមបានឬក៏ call មកកាន់លេខទូរស័ព្ទខាងលើនេះ។